ដំរុយឆ្នូតខ្មែរទី18ខែ5 2026លេខអុកខ្ទង់មានខ្ទង់ខ្សែខ្ទង់10និងខ្ទង់6លេខរងមានដូចជា45 10កុដនិង62 3លេខមាន265និង102។